Xómជាយុវកសិករកំព្រាឪពុកម្ដាយតាំងពីតូចមានប្រពន្ធម្នាក់ឈ្មោះនាងសយកំព្រាឪពុកម្ដាយដូចគ្នាដោយភាពក្រីក្រគេទាំងពីរបានចាក់ចេញពីស្រុកកំណើតទៅប្រកបរបរធាក់ស៊ីក្លូនៅភ្នំពេញសំធាក់ស៊ីក្លូបញ្ច្រាស់ទឹកត្រូវប៉ូលីសផាករកប្រាក់បង់ពីនៃពំបានអ្នកស្រីកំលៀងបានស្ដីបន្ទោសរួចដកហូតស៊ីក្លូលែងឲ្យធាក់ចំណែកតាសានវិញក៏បណ្ដេញសំនឹងសយចេញពីខ្ទមដែរព្រោះអ្នកទាំងពីរគ្មានលុយបង់ជ្រូតផ្ទះមុនចាកចេញពីខ្ទមដ៏កំសត់នេះសៅដែលជាមេក្រុមចោរលួចឆក់ប្លន់បានបបួលសំឲ្យចូលដៃធ្វើសកម្មភាពជាមួយខ្លួនតែសំមិនព្រមហើយប្រកាន់នៅភាពយុត្តិធម៌ជានិច្ចសំនិងប្រពន្ធបានចូលទៅរស់នៅតាមសម្ញាប់ព្រះវិហារលោកសង្ឃយួននៅវត្តទូប្រស្រីពេលនោះនាងសយត្រូវយាយចាស់ម្នាក់ណែនាំឲ្យទៅបម្រើនៅផ្ទះតកែហុកដោយមានការយល់ព្រមពីសំជាប្តីផងដែរយប់មួយដោយមានភ្លៀងធ្លាក់ខ្លាំងវេលាម៉ោង21តកែហុកបានចូលទៅចាប់រំលោភនាងសយដោយកម្លាំងការមេរោមយ៉ាងសាហាវព្រៃផ្សៃបំផុតដោយមានការជឿចាប់យ៉ាងខ្លាំងព្រឹកឡើងនាងសយក៏ចាក់ចេញពីផ្ទះតកែហុកដើម្បីទៅរកមិត្តភក្តិជាកម្មករត្រីចក្រយានរបស់ប្តីនាងគឺនិមីនិងនាងមុំជាប្តីប្រពន្ធនឹងគ្នាដើម្បីសុំស្នាក់នៅតម្រុំប្តីនាងត្រឡប់មកពីស្រុកវិញរសៀលថ្ងៃប្រហោះសំក៏ចុះពីរថភ្លើងបាត់ដំបងទៅរកប្រពន្ធនៅឯផ្ទះតកែហុកតែមិនឃើញក៏វិលមកផ្ទះនិមីនិងនាងមុំក៏បានជួបប្រពន្ធហើយដឹងថាតកែហុកធ្វើសកម្មភាពមិនគប្បីមកលើប្រពន្ធខ្លួនទោះបីប្រពន្ធនិងមិត្តភក្តិខំខាត់ខាំងយ៉ាងណាក៏ដោយក៏សំនៅតែមានបំណងសម្លាប់តកែហុកចោលដែរយប់មួយសំបានចូលទៅសម្លាប់តកែហុកតាមកំហឹងរបស់ខ្លួនតែដោយចាញ់កលតកែហុកសំក៏ត្រូវចាប់បញ្ជូនចូលគុកធំក្រោយមកត្រូវតុលាការកាត់ទោសជាប់គុករយៈពេល3ខែបន្ទាប់ពីសំត្រូវជាប់គុកនាងសយនិងនាងមុំបាននាំគ្នាទៅសួរសុខទុក្ខសំនៅឯគុកធំនៅថ្ងៃអាទិត្យដោយភាពសុខសួរពេលនៅក្នុងគុកសំត្រូវបាក់ពួកជាប់គុកមុនមានឈ្មោះពួរសួរនិងពួកអនុរិយនាំគ្នាវាយធ្វើបាបដោយគ្មានការពិចារណាឡើយក្រោយពីការណែនាំអប់រំរបស់ผู้ជួយ សំនិងនាងសយក៏ត្រូវមកជូនទៅផ្ទះនៅជិតវត្តមហាមន្ត្រីដោយត្រីចក្រយានថ្ងៃបន្ទាប់មកក៏បានទទួលស៊ីក្លូពីស្ថិនីចិត្តល្អមេម៉ាយម្នាក់ឈ្មោះយាយកានពេលសំទៅរកប្រាក់ត្រូវឡានបុកសន្លប់បាត់ស្មារតីត្រូវដឹកទៅព្យាបាលនៅមន្ទីរពេទ្យព្រះកេតុមាលារួចពីគ្រោះថ្នាក់សំក៏ចូលទៅធ្វើការនៅរោងចក្រឧស្សាហកម្មសាប៊ូដោយសារការព្យាយាមពេលការបរ៉ាល់លាឈប់ថៅកែក៏តែងតាំងសំជំនួសព្រមទាំងអនុញ្ញាតឲ្យសំនិងប្រពន្ធមកស្នាក់នៅក្នុងបន្ទប់នៃរោងចក្រឧស្សាហកម្មនេះផងសេងអានជាកូនចៅរបស់ថៅកែសេងលីត្រូវទៅមើលការនៅហុងកុងថៅកែសេងលីក៏បានតែងតាំងក្មួយលោកជំនួសឈ្មោះសេងហុងពេលនោះសំត្រូវបានសេងហុងបណ្ដេញចេញលែងឲ្យធ្វើការព្រោះសំមិនព្រមធ្វើតាមបញ្ជារបស់សេងហុងសំទៅធ្វើការកន្លែងណាក៏ដូចកន្លែងណាមានឋានៈជាការប្ររ័ត្នមានឋានៈជាការបរ៉ាល់ប៉ុន្តែមិនបានសិទ្ធិស្ថិរទេត្រូវម្ចាស់កន្លែងបណ្ដេញចេញរហូតដោយមានកម្មករស្គាល់ច្រើនសំក៏បានបង្កើតសមាគមកម្មករក្រោយមកត្រូវបានអ្នកនយោបាយបោកប្រាស់ធ្វើជាឈ្នន់ក្នុងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រសមាជិកតំណាងរាស្ត្រថ្មីបន្ទាប់ពីជាប់ឆ្នោតបានប្រឡាស់សម្ដីធ្វើជាលែងស្គាល់អ្នកដែលធ្លាប់ជួយខ្លួនសំដឹងខ្លួនហើយពោលថា
ទៅមុខលែងមិនដោយឲ្យពួកអ្នកនយោបាយបោកប្រាស់ទៀតហើយសំនឹកមួយមីថាអោណអ្នកនយោបាយវាខ្លាយទៅជាអ្នកនយោបាយគេតើណនាងសយមានគាល់គ្មានលុយទិញថ្នាំសង្កូវផឹកដល់គ្រប់ខែត្រូវឆ្លងទន្លេសំទៅពឹងពេទ្យនរ៉ាឲ្យជួយតែគេមិនទទួលបានយាយប៉ោងនិងយាយប៉ោះខំជួយតែមិនបានសម្រេចនាងសយក៏ស្លាប់ក្នុងពេលសម្រាលទៅបន្ទាប់ពីប្រពន្ធស្លាប់ទៅសំក៏ប្រកបមុខរបរធាក់ស៊ីក្លូទៀតតែមិនសមប្រកបសំបានទៅពំពាក់លោកយាយជាតំណាងរាស្ត្រដែលសំធ្លាប់ជួយក្នុងពេលបោះឆ្នោតតែជាអកុសលលោកយាយបែរជាធ្វើមិនស្គាល់ស្គាល់ទៅវិញបន្តមកសំក៏ខ្លាយទៅជាជនអនាថាគ្មានទីជម្រកគ្មានអ្វីសង្កល់ខ្លួនត្រូវប៉ូលីសចាប់ឃុំខ្លួនអស់រយៈពេល2-3ថ្ងៃទើបដោះលែងវិញដោយខ្លួនគ្មានទីពឹងហើយការស្រេកឃ្លានធ្វើទុកខ្លាំងពេកសំក៏ដាច់ចិត្តទៅប្រកបរបរចោលឆក់បន្ទាប់ពីការបំភ្លឺរបស់មីសំក៏យល់ព្រមយករបស់របរដែលនៅសេសសល់ទៅប្រគល់ឲ្យម្ចាស់ដើមវិញតែលោកអុកញ៉ាសម្បូរសម្បត្តិមិនព្រមក៏ចាប់បញ្ជូនឲ្យទៅភ្នាក់ងារប៉ូលីសហើយក៏ចាប់ឃុំឃាំងក្នុងគុក6ខែសំដើរឆ្លងផ្លូវត្រូវឡានរបស់លោករដ្ឋមន្ត្រីវ័យក្មេងបុកលោករដ្ឋមន្ត្រីវ័យក្មេងក៏នាំសំទៅមន្ទីរពេទ្យហើយជួយឲ្យសហុយចំនួន500រៀលព្រមទាំងបានផ្ដាំឲ្យសំទៅរកគាត់កុំបីខានតែសំបែរជាប្រកែកមិនយកលុយហើយឲ្យលោករដ្ឋមន្ត្រីជួយរកការងារធ្វើលោករដ្ឋមន្ត្រីបានឲ្យសំទៅនៅខែផ្ទះលោកសំក៏បានសុខកាយសប្បាយចិត្តចាប់ពីពេលនោះមកក្រោយពេលដែលស្រុកទេសទទួលបានឯករាជ្យសន្តិភាពពេញបរិបូរណ៍ក្រោមព្រះរាជបូជនីយកិច្ចរបស់អង្គសម្ដេចឪសំក៏បានវិលត្រឡប់ទៅប្រកបរបរជាកសិករនៅស្រុកកំណើតវិញដោយរីករាយព្រោះរដ្ឋាភិបាលសង្គមរាស្ត្រនិយមបានបំពេញបំណងរាស្ត្រក្រោមព្រះរាជបូជនីយកិច្ចដឹកនាំរបស់អង្គសម្ដេចឪទីក្រុងភ្នំពេញបានរីកចម្រើនលើគ្រប់វិស័យព្រះអង្គបានរៀបចំឲ្យមានសមាជជាតិគឺនៅពេលនោះមានសមាជជាតិលើកទី9